คนบองคนกรมเนี่ยเพลงโพนสะอาดให้เชียงไปรู้คนห้องช่วยชวนลองบองไม่บุญยมตะเนยคนบองคนบายตะแขวะอ่ะบอทหลังแล้วอ่ะบอทเล่นไอ้เล่นไอ้บอทนั่งแบบตื้อแต่บ้านนั่นแหละนั่นแหละแล้วเอาไปแล้วไปใช้ใช้ไปฉลองอัพซิดอัพซิดเลยอ๋อไหนอันนี้ตัวสามเหลี่ยมกระดออันนี้ติดใช่แต่ก่อนมียกเยอะกว่าคนอ
100ធ្លាក់ខ្ញុំខាន់ឡាយឡើងកន្លះខ្ញុំឲ្យខ្ញុំឲ្យភេកគេធ្វើភេកពីណាគេណាភេកខ្ញុំអឺឡើង100ជាងអត់មាននៅទៀតឡើងរដង400ហើយខ្ញុំមួយចែកទៅយូរស្មើគ្នាភេកឡើង100ជាងចែកថាវាយូរប្រហែលប្រហែលគ្នាបានថាខ្ញុំហ្នឹងហើយចែកថាដោយសារខ្ញុំវាអត់សូវបានឡាយហើយថ្ងៃមុនខ្ញុំຕົកភេកឲ្យគេរៀបចំភេកដាក់ស្នាមម្ដាយមែនចើហ្នឹងអឺកន្លះខែបានហើយឥឡូវខ្ញុំនៅឡាយឲ្យគ្រប់ម៉ោងសិនគ្រប់ម៉ោងទៅគេស្នើរ៉ៃមិនជើយើងនៅខ្វះម៉ោងពេលនោះបាទភេកនេះរលុយរលុយហ៎ភេកហ្នឹងដាក់ស្នើរលុយចាំមិនបាន5000ស្ដាមែន50មែនអេតាក្រុម100អាយដលនេះបងណាណូណានឿនណានឿនអឺបងប្រុសខ្ញុំលើគេថាលោកគ្រូច្រៀងតាមរងការតម្លៃប្រមាណដែលបងប្រុសគេពីបងប្រុសខ្ញុំលើគេថាលោកគ្រូច្រៀងតាមភ្លេងការតម្លៃប្រមាណអឺបងជួលជាក្រុមមែនបងបើជាក្រុមនៅម្ពិញ1000បងនៅម្ពិញ1000ហើយបើទៅខេតមានពី1500ទៅបងក្រុមខ្ញុំ170បាទតែខ្ញុំតែខ្ញុំដូចទួយកាត់បាក់ចាវិញបាទមកគ្រប់ទៀតណាម៉ាយខ្ញុំតែពីរគ្រាប់តាម៉ាយខ្ញុំតែពីរគ្រាប់សិនអើយលេងអីហ្នឹងយើងមិនលេងល្បែងល្បែងតកូសវិញតសវិញឥឡូវយើងថតវីដេអូបងទូរស័ព្ទទូរស័ព្ទនៅក្នុងអាយយកហើយអូខេអូខេឥឡូវយើងថតវីដេអូបន្តិចបាទរៀបចំត្រៀបត្រាអេហើយមេបាកាត់នៅខ្ញុំកូនសង្ឃកូនសង្ឃបងសុស្ដីក្រុមបងឯងជិះតាមរោងការមានប្រហែលអ្នកស្រី4ហើយអ្នកជំនាញប្រុស1អ្នកភ្លេង5អ្នកអូន